បើកសាងសង្គមគឺកសាងឲ្យសង្គមនោះคลายទៅជាស្ថានសួគ៌ហើយបើកសាងមនុស្សផ្នែកធនធានមនុស្សសូមឲ្យកសាងធនធានមនុស្សคลายទៅជាទេវតានេះព្រះអង្គមានទស្សនៈបែបនេះអញ្ចឹងហើយបានក្នុងរជ្ជកាលរបស់ព្រះអង្គគឺមានមហាវិទ្យាល័យច្រើនមានមន្ទីរពេទ្យច្រើន ហើយសំបីអក្យមហាមហេសីទី2របស់ទ្រង់គឺជាអ្នកប្រាជ្ញស្ដតជំនាញផ្នែកខាងភាសាបាលីនិងភាសាស anskrit យើងមើលសិលាចរិត្រនៅប្រាសាទភិមេនអាកាសនៃខេត្តសៀមរាបបច្ចុប្បន្នបានបន្សល់ទុកនៅ SLA ស្នាមរឿងរាវជាច្រើនដែលបានបង្ហាញអំពីការលះបង់របស់បបាទចេយមណ្ឌទី7ផ្នែកខាងទស្សនវិជ្ជាបងអញ្ចឹងស្ដាប់បាននេះកូនកូន ទស្សនៈរបស់ព្រះបាទជាមន្តីទី7ថាម៉េចមិញមានពីរឃ្លាបើក៏សាងសង្គមគឺសូមក៏សាងឲ្យសង្គមនឹងคลายទៅជាស្ថានសួគ៌តែបើក៏សាងធនធានមនុស្សសូមឲ្យក៏សាងធនធានមនុស្សនោះឲ្យคลายទៅជាទេវតាទៅព្រឹកមិញអាត្មានិយាយរឿងរឿងមនុស្ស5ប្រភេទនៅសាលារៀនឆ្នាំមានជ័យប៉ុន្មានថ្ងៃនេះអាត្មាចង់រំលឹកហេតុអីបានព្រះអង្គមាន ចំណុចនេះលើកឡើងឲ្យយើងទាំងអស់គ្នាបានពិចារណាមនុស្សអោះចាណាបងមនុស្សយើងនេះអោះចាស្អីក៏មនុស្សធ្វើបានដែរឲ្យតែមនុស្សចង់ធ្វើមែនទេកូនកូនណ៎អញ្ចឹងធ្វើឲ្យคล้ายជាទេវតាទាំងដែលខ្លួនឯងនៅមនុស្សក៏បានអោះចាណាគេណាអោះចាអោះចាមែនទែនបងហើយសង្គមមួយ គឺប្របាតចីវ័នទី7ថាសូមឲ្យធ្វើធ្វើសង្គមនឹងឲ្យខ្លៅទៅជាស្ថានសុខយើងមើលប្រទេសដែលរីកចម្រើនដូចជាសង្ហបរិ័យនៅតំបន់អាស៊ីអាគ្នេយ៍នេះដែរគេរៀបចំប្រទេសគេបដាំចាញ់ពីចំណុចលម្បាក់ដូចយើងយ៉ាងដែរប៉ុន្តែប្រទេសទាំងអស់នោះបងគឺគេចាប់យកវិស័យពីរធំដែលធ្វើឲ្យប្រទេសគេមានការរីកចម្រើនខ្លាំង កូនកូនមានដឹងតើវិស័យអីដែលប្រទេសប្រទេសទាំងឡាយដែលរីកចម្រើនហ្នឹងគេយកឲ្យដើរដើមមុននៃវិស័យផ្សេងៗបើវិស័យមានច្រើនប៉ុន្តែវិស័យដែលសំខាន់ទី1គឺវិស័យអប់រំបងវិស័យអប់រំទី2វិស័យសុខាភិបាលបងតើកាលណាប្រជាប្រដ្ឋកូនកូនមានសុខភាពល្អហើយវិស័យអប់រំល្អទៀត កូនកូនរៀនបូកកាយហ្មងសិស្សទាំងអស់រៀនបូកកាយឆ្លាតដល់ពេលឆ្លាតទៅធ្វើឲ្យការដឹកនាំប្រទេសឋានៈដឹកនាំអាចលំបាកនិយាយស្ដីឯដីសាឯងដីសាប្រជាពលរដ្ឋគេឆ្លាតតើឃើញទេដីសាប្រជាពលរដ្ឋគេឆ្លាតចាស់ដឹងហើយនេះគឺសូមឲ្យកូនកូនទៅបង្រឹងលើកិច្ចការអប់រំនេះឲ្យអាណត្តិនេតកាលទី7នេះ យើងដឹងហើយរដ្ឋបាលថ្មីគឺបានកំណែតម្រង់វិស័យអប់រំអ្នកចាស់គឺជាប់មែនទេកូនកូនឆ្លាប់លើទេអ្នកចាស់គឺជាប់ហើយផ្ដល់អត្ថិភាពឲ្យអ្នកដែលបាននិទេស A និទេស B និទេស C គឺបានចូលជាគ្រូបង្រៀនដោយស្វ័យប្រវត្តនេះគឺជាការលើកទឹកចិត្តលើកកម្ពស់ លើកិច្ចការអប់រំនេះយ៉ាងសម្បមណាស់ក្នុងអាណត្តិថ្មីនេះអញ្ចឹងហើយជាឱកាសរបស់កូនកូនដែលកូនកូនត្រូវខំប្រឹងប្រៃសិក្សារៀនសូត្រមួយទៀតអាត្មាសូមផ្ដាំបើចង់ក្លាយជាបញ្ញវន្តចង់ក្លាយជាអ្នកចេះដឹងកូនកូនកុំនៅឆ្ងាយពីសភៅឲ្យសោះលឺកូនកូនសភៅនេះសំខាន់នៅប្រទេសជ ជប៉ុនក្របផ្ទះទាំងអស់បើក្របផ្ទះទាំងអស់គឺគេមានសភៅអានបើសភៅផ្នែកសាសនាសភៅផ្នែកសង្គមសភៅទស្សនវិទ័យអីគឺពេលដើរទំនេគេអានសភៅហើយផ្ទះនៅស្រុកខ្មែរយើងមានសភៅក្របផ្ទះទេកូនកូននៅនៅអាមេរិកនៅអាមេរិក អាត្មាទៅតំបងគិតថានអាមេរិកក៏មានខ្ទុំអ្នកតាដែរដល់ពេលទៅបើកមើលមិនមានខ្ទុំអ្នកតាផងគឺជាកូនបណ្ដាឡៃមួយដែលគេដាក់តំបន់មួយខុំមួយអញ្ចឹងគេមានកូនបណ្ដាឡៃមួយដូចដូចខ្ទុំអ្នកតាអ៊ីចឹងទៅសาะមកដើមអ៊ីចឹងទៅវាមានតំបូលបន្តិចមកគេមានទ្វារបាក់បាត់ហើយបណ្ដាឡៃសាធារណៈនេះគឺគេផ្ដល់ឱកាសឲ្យ អ្នកស្រុកនៅតំបន់ហ្នឹងពេលមានសភៅល្អៗអានចប់យកទៅទុកហ្នឹងដើម្បីចែករំលែកគ្នាអានហើយយើងចង់អានយើងទៅយោយើងចង់ចែករំលែកយើងយកទៅដាក់អញ្ចឹងសភៅនៅក្នុងតំបន់ហ្នឹង